ជុំយកគ្នាយើងបាទក្បាលគោចេញមកម្ដងត្រូវគ្នាយើងបាទអេមខ្លាំងមែនទេគ្នាយើងជាតិហ្មងជុំយកគ្នាចេញមកច្រើនខ្លាំងតែម្ដងគ្នាយើងចេញមកច្រើនណាមើលគ្នាយើងបាទ OK សួស្តីបងប្អូនអរគ្នាខ្ញុំបាទ K Gaming ម្ដងទៀតហើយបងប្អូនទាំងគ្នាកុំភ្លេចជួយចុច like ម្នាក់មួយនៅគ្នាបាទចុច like ចុច follow ពីខាងលើផងគ្នាយើងបាទថ្ងៃនេះគឺខ្ញុំជួន account Brazil Brazil របស់យើងតែម្ដងគ្នាយើងបាទដោយសារតែ account នេះគឺខ្ញុំបង្កើតនៅខាង Brazil គឺបាទ server Brazil គឺយើងបាទគឺខ្ញុំអត់បានលេងនៅ server សិង្ហបុរីរបស់យើងទេអញ្ចឹង5ហើយ5ទេយើងបាទមុនចូលដល់វីដេអូរបស់ខ្ញុំគឺបងប្អូនកុំភ្លេចនាំគ្នាចុច like ចុច follow page ម្នាក់មួយទៅដើម្បីតាមដានវីដេអូថ្មីៗរបស់ K Gaming អញ្ចឹងគឺយើងបាទចេញវីដេអូថ្មីៗរងរាល់ថ្ងៃហ្មងយើងហើយម្យ៉ាងវិញទៀតដោយសារតែឃើញខ្ញុំ comment បងប្អូនសុំពេជ្រសុំពេជ្រសុំពេជ្រឲ្យបងប្អូនថាបងសុំពេជ្រវេភ័ក្រទូចមួយបងប្អូនបើថាបងប្អូនចង់បានពេជ្របងប្អូន comment ក្នុងវីដេអូនឹងក៏ម្នាក់មួយមកថា OK OK បង OK បង OK បងមកបាទអញ្ចឹងបងប្អូនគ្នាជួយ comment ខាងក្រោមមកបាទបើថាឃើញបងប្អូនគ្នា comment ច្រើនខ្ញុំធ្វើការចេញវីដេអូនៅថ្ងៃស្អែករៀងថ្ងៃស្អែកថ្ងៃស្អែកមានវីដេអូថ្ងៃណាទេថ្ងៃស្អែកអញ្ចឹងធ្វើការចេញ5បងប្អូនគ្នាពីការយកពេជ្រ VIP តែម្ដងបាទអញ្ចឹងយើងត្រឡប់មកកាន់រឿងយើងវិញគ្នាយើងបាទគឺថ្ងៃនេះគឺនៅបងប្អូនគ្នាមកមើលក្នុង server Brazil មានអត់គ្នាយើងបាទប៉ុន្តែក្នុង server Brazil នេះចង់ថាវាចេញរបស់ផ្លែផ្លែច្រើនខ្លាំងមែនទែនអញ្ចឹងបងប្អូនជាមួយជាមួយម្ដងគ្នាបាទដូចជាកន្លែងត្រង់កាតលឿងអាកាតរូបលឿងនេះគឺចេញជាមួយនឹងឈុតខោមនុស្សប្រុសពណ៌ខ្មៅប៉ុន្តែបើកាតក្រហមវិញគឺចេញជាមួយនឹងឈុតស្រីគឺយើងបាទចង់ថាសកស្អាតខ្លាំងមែនទែនស្នាងខាងយើងចេញអាខខ្លីនោះគ្នាយើងបាទស្នាងមែនទែនប៉ុន្តែតាមចំណាំរហូតមករយៈពេលដូចជា 3K 4K មកគឺយើងបាទគឺខ្ញុំចាំមើលថាចេញមក server Brazil ជួយមួយថ្ងៃបន្តទៅ server យើងភាគច្រើនគឺ 1K ទៅកន្លះ K គ្នាយើងគឺរយៈពេលវែងគ្រាន់មើលដែរហើយនេះក្បាលគោឈុតក្បាលគោគ្នាយើងចង់និយាយថាអូជាតិសាហាវហ្មងបើថាឈុតវិញគឺឈុត100ឈុត100ឈុតអស់គ្នាយើងបាទឈុតក្បាលគោឈុតលយលយឈុតសេរីចាស់ឈុតសេរីថ្មីអីមួទាំងអស់តែមកអឺប្រមូលគ្នាមកអស់100គ្នាយើងបាទចង់និយាយថាមកថា server យើងចេញអញ្ចឹងគិតថាបងប្អូនច្បាស់ទៅចាប់ជុំយកចាប់ហើយប៉ុន្តែកុំមើលនេះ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 គេចាប់ដោយប្រើអានេះណាគ្នាយើងបាទនេះនេះនេះឃើញអត់អត់មានប្រើពេជ្រទេយើងកុំយល់ច្រឡំអត់មានប្រើពេជ្រទេគឺគេចាប់ដោយប្រើអាសញ្ញាកប៉ាល់ហោសញ្ញាផ្សេងផ្សេងពពោពនេះគឺយើងបាទអាសញ្ញាផ្សេងផ្សេងនេះជាឃើញនៅកន្លែងខស្លាប់របស់យើងអានេះប្រហែលជាអាចចេញជាមួយខស្លាប់នឹងគឺយើងតែបញ្ជាក់គឺខ្ញុំអត់ដឹងច្បាស់ទេគឺយើងបាទអធិស្ឋានគឺមិនទេដោយសារតែ server Brazil គឺអត់ទៀងទេគឺយើងហើយនៅខាង server Brazil នឹងគឺចេញជាមួយនឹងអាឈុតស្វាយនឹងមិញទេគឺយើងបាទខាង server យើងក៏អត់ទាន់ចេញដល់ទេបាទប៉ុន្តែខ្ញុំធ្វើវីដេអូរួចហើយប្រាប់មុនគ្នារួចហើយអំពីការឈុតអា burst ស្វាយមិញណាគឺយើងបាទអញ្ចឹងបងប្អូនចាំមើលទាំងអស់គ្នាទៅសន្សំពេជ្រសន្សំមិនឲ្យហើយទៅគ្នាយើងមកអឺសន្សំពេជ្រហើយចាំមើលថាវាចេញឬក៏អត់យើងបាទប៉ុន្តែខ្ញុំច្បាស់កាយមកព្រោះថាចេញអញ្ចឹងណាគឺយើងបងតែចាំមើលដែរហ្នឹងអាក្បាលគោហ្នឹងគឺយើងដោយសារតែ account ថ្មីខ្ញុំនេះគឺអត់មានក្បាលគោទេអញ្ចឹងខ្ញុំចង់បានក្បាលគោគ្នាយើងបាទហ្នឹងហើយបងប្អូនចាំចាំមើលដូចខ្ញុំដែរឡាក្បាលគោបានក្បាលគោមួយពាក់ជាល់គេចុយចំណាយគ្នាយើងអញ្ចឹងវីដេអូមួយនេះក្នុង Brazil នេះគឺខ្ញុំនៅធ្វើអីទៀតទេចឹងមានតែសុំស្រេះតំណែងគ្នាយើងបាទអញ្ចឹងយើងចាំជួបគ្នាមួយទៅក្រោយខ្ញុំបាទ Key Gaming ទាំងអស់គ្នាអញ្ចឹងវីដេអូនេះគឺសូមស្រេះតំណែងយើងបាទ bye bye គ្នាយើងចាំជួបគ្នាវីដេអូក្រោយខ្ញុំបាទ Key Gaming ផងដែរ bye bye.